គឺក្រុមគ្រូ8គ្មានព្រំដែនបានជួយសង្គ្រោះជនអន្តរប្រវេសចំនួន440នាក់ពីទូកនេសាទនៅជិតឆ្នេរនៃប្រទេសម៉ាល់តាហើយក្រោយប្រតិបត្តិការអរិយៈពេល11ម៉ោងក្រុមគ្រូ8គ្មានព្រំដែនហៅកថា MSF បារីកាថាជនអន្តរប្រវេសចំនួន440នាក់ត្រូវបានជួយសង្គ្រោះចេញពីទូកផ្ទុកមនុស្សលើសចំណុះមួយគ្រឿងនៅជិតដំបន់ឆ្នេរសមុទ្រម៉ាល់តាហើយសញ្ញាគ្រូធ្នាក់បាន ទទួលបានដោយនាវាសង្គ្រោះ GO Baron របស់ MSF ដែលពួកគេកំពុងធ្វើដំណើរតាមផ្លូវទៅកាន់ប្រទេសក្នុងសមុទ្រមេឌីតេរ៉ាណេមួយនេះដើម្បីស្វែងរកជំររកិច្ចចេញពីភូចូយោងតាមការអះអាងរបស់ MSF បានរាយដឹងថានៅវេលាម៉ោង4ព្រឹកថ្ងៃអង្គារកន្លងទៅក្រុមធ្វើដំណើរឆ្លងកាត់សមុទ្រស្ថានភាពមានភូចូអរិយៈពេលជាង10ម៉ោងនាវា GO Baron បានមកដល់ទូកណេសាទដឹក ជនអន្តោប្រវេសន៍មួយគ្រឿងជាអកុសលអកាសិតអក្រក់បានរៀបរៀងក្រុមរបស់ពួកគេពីការសង្គ្រោះដោយផ្ទាល់ដែលអាចធ្វើឲ្យជីវិតជនរងគ្រោះនិងជីវិតក្រុម MSF ស្ថិតក្នុងហានិភ័យ MSF បញ្ជាក់ថាមនុស្សសរុប440នាក់នៅក្នុងនោះស្ត្រី8នាក់កុមារ30នាក់បច្ចុប្បន្នត្រូវបានឡើងកានីវីជាអូបារិនដោយសវត្ថិភាពហើយទទួលបានការព្យាបាលពីក្រុមការងារក្រោលប្រតិបត្តិការសង្គ្រោះអរិយ្យៈពេទ្យជាង11ម